សូមស្វាគមន៍លោកអ្នកមកកាន់ទំព័រកាសែត The Cambodia Daily សមត្ថកិច្ចបានចាប់ខ្លួនអតីតមេបញ្ជាការកងរាជអាវុធហត្ថស្រុកបារាយខេត្តកំពង់ធំម្នាក់ឈ្មោះសនសំនៀងបន្ទាប់ពីលោកបានលាតត្រដាងតាមបណ្ដាញសង្គម Facebook ពីភាពមិនប្រក្រតីនៃការចាប់គ្រឿងញៀនជិត200គីឡូក្រាមជារបស់អ្នកមានអំណាចអតីតមន្ត្រីរាជអាវុធហត្ថរូបនេះបានថតវីដេអូផ្សាយផ្ទាល់តាមបណ្ដាញសង្គម Facebook កាលពីពេលថ្មីៗនេះថាលោកបានធ្លាក់ខ្លួនក្រនិងទទួលភាពអយុត្តិធម៌ឈឺចាប់បំផុតដោយសារចាប់គ្រឿងញៀនប៉ះខ្សែអ្នកធំមន្ត្រីជាន់ខ្ពស់កងរាជអាវុធហត្ថលើផ្ទៃប្រទេសអះអាងថាបុរសរូបនេះបានធ្វើឲ្យប៉ះពាល់កិត្តិយសរបស់កងរាជអាវុធហត្ថតាមរយៈការនិយាយមូលបង្កាច់និងបង្ខូចកេរ្តិ៍ឈ្មោះកាលពីថ្ងៃទី15ខែកក្កដាកងរាជអាវុធហត្ថលើផ្ទៃប្រទេសបានចេញសេចក្តីប្រកាសព័ត៌មានបដិសេធថាការបង្ហោះព័ត៌មានរបស់ឈ្មោះយមរាជលោកីគឺជារឿងមិនពិតឡើយហើយអតីតមន្ត្រីកងរាជអាវុធហត្ថឈ្មោះសនសំនៀងនោះក៏ត្រូវបានលុបឈ្មោះចេញពីក្របខ័ណ្ឌរបស់កងរាជអាវុធហត្ថកាលពីឆ្នាំ2017ថែមទៀតប៉ុន្តែមន្ត្រីសិទ្ធិមនុស្សបានទាមទារឲ្យការស៊ើបអង្កេតករណីមិនប្រក្រតីមួយនេះឲ្យបានទូលំទូលាយខណៈមានការអះអាងរបស់លោកសនសំនៀងពាក់ព័ន្ធនឹងការចាប់គ្រឿងញៀនចំនួនជាង200គីឡូក្រាមនេះនេះខ្ញុំកំពុងតែឈរនៅជិតឡានបត់ល្មើសគ្រឿងញៀនដែលខ្ញុំចាប់បានកាលពីឆ្នាំ2013ហើយឡាននេះខ្ញុំបានស្នើទៅថ្នាក់លើថាសូមយកទៅដាក់តាំងថាបើសិនខ្ញុំអស់ផ្ទះអស់ទ្រព្យសម្បត្តិអត់ការងារហ្នឹងដោយសារតែខ្ញុំចាប់ឡានគ្រឿងញៀន172គីឡូក្រាមមួយនេះដែលឡាននេះអត់មានបាននៅតុលាការឬក៏នៅកន្លែងអាវុធហត្ថពេលអមែនណាឡាននេះនៅផ្ទះរបស់ប្រជាជនម្នាក់តែខ្ញុំមិនបាច់បញ្ជាក់ឈ្មោះគាត់ទៀតទេហើយខ្ញុំសូមគាត់ថាយកឡាននេះទៅដាក់តាំងនៅផ្ទះខ្ញុំឲ្យទៅសេចក្ដីបដាថាបើខ្ញុំអស់ផ្ទះអស់ទ្រព្យសម្បត្តិនៅស្រុកបារាយគឺដោយសារឡាននេះហើយរលាយរលត់គ្រួសារក៏ដោយសារឡានមួយនេះដែលដឹកគ្រឿងញៀនប្រភេទហើយខ្ញុំមកដឹងព្រោះខ្ញុំមិនមែនអ្នកកសោវិច័យអ្នកជំនាញប៉ិនខ្ញុំដឹងចំនួនច្បាស់គឺ172គីឡូក្រាមហើយឡានហ្នឹងនៅផ្ទះគេនៅឡើយខ្ញុំមកពេលនេះឡាយឲ្យហើយដើម្បីកុំឲ្យគេអូវត្ថុតាងនេះយកទៅណាឡាយមុនអាវុធហត្ថខេត្តកំពង់ធំព្រោះឡាននេះសំដៅនៅតុលាការឬក៏នៅនឹងទីវិជាការព្រោះជាឡានបត់ល្មើសហើយដល់ពេលខ្ញុំអោសទៅធ្វើបដាដាក់កុំឲ្យថាខ្ញុំលួចយកវត្ថុតាងឯទៀតនេះឡានគ្រឿងញៀនខ្ទេចខ្ទីចិត្តខ្ទេចខ្ទីអស់ហើយយូរហើយហើយឡានមួយនេះលោកផងថលបានធ្វើឲ្យខ្ញុំអស់ច្រើនណាអស់ចូលប្រហែលជា300,000ដុល្លារជាងឯដឹងព្រោះ3ឆ្នាំអត់មានធ្វើឲ្យកើតអត់មានរស់ស៊ីឲ្យកើតហើយឡានប្រភេទចឹងទេគេអាចដឹកគ្រឿងញៀនបាន172គីឡូក្រាមដឹកយ៉ាងស្រួលយ៉ាងរលូនពីព្រះវិហារមកហើយមកជាប់ត្រឹមដៃខ្ញុំនៅកំពង់ធំនៅស្រុកបារាយយើងនេះទេហើយឡាននេះក៏គឺស្អាតដែរឡានប្រភេទកាត់កៅបបែករឿងដល់របៀបធ្វើដឹកបន្លំធ្វើជាអេតចាយដើម្បីបង្វែរផ្នែកសមត្ថកិច្ចតាមដងផ្លូវហើយមករលូននោះអញ្ចឹងកុំឲ្យថាខ្ញុំនិយាយអត់មានផតាងឥឡូវខ្ញុំយកផតាងឲ្យមើលម្ដងមួយម្ដងមួយហើយប្រតិមិត្តក្នុង Facebook បានមើលហើយគ្រប់ត្រអត់បើខ្ញុំយកឡានទៅដាក់សេវដាមកផ្ទះនៅស្រុកបារាយនេះព្រោះរឿងខ្ញុំដែលជាពាក់ពាក់មិនជាមួយធនធានគៀននឹងដោយសារខ្ញុំអស់
្របសម្បត្តិតតាំងជាមួយតុលាការហើយខ្ញុំក៏ខ្ចីលុយមកបន្ថែមដើម្បីបញ្ចប់រឿងដោះស្រាយរឿងឲ្យចប់តែប៉ុណ្្នឹងទេហើយអញ្ចឹងហើយបានជាខ្ញុំចោទថាអាវុធហត្ថកំពុងធំអ្នកធ្វើឲ្យខ្ញុំរលាយអស់ទ្រព្យសម្បត្តិមិនមែនខ្ញុំចាញ់លបែងឬក៏ខ្ញុំដើរលេងលបែងគឺរឿងហ្នឹងរយៈពេល3ឆ្នាំអត់មានការងារធ្វើអត់មានប្រាក់ខែមិនអាចទៅធ្វើអ្វីកើតហើយត្រូវឡើងចុះតុលាការជាប្រចាំរាល់ពេលដែលចាំបាច់ទៅពេលតុលាការហៅសួរនិងមេធាវីហៅខ្ញុំត្រូវតែធ្វើយ៉ាងណាឲ្យអ្នកដែលធ្លាប់ចូលតុលាការគួរដឹងហ្នឹងរឿងប៉ុណ្ណឹងឡានស្អាតមិនឡានប៉ុណ្ណឹងអត់តំតម្លៃ $300,000សោះហ្នឹងក៏បុកទ្រុបទ្រុប3ឆ្នាំឯងហើយដល់ពេលដែលពួកគាត់កសាងបញ្ជូនខ្ញុំសំណុំរឿងខ្ញុំខុសអញ្ចឹងហើយអត់មានពីណាចេញមុខមកទទួលខុសត្រូវសួរថារុញដាក់អង្គភាពឯងអង្គភាពអំពីម្ដែមកមនុស្សមកអង្គភាពទៅសញ្ញេបញ្ជូនសំណុំរឿងទៅតុលាការទេតែមនុស្សម្នាក់ទេជាអ្នកអឺសញ្ញេហើយអ្នកណាជាអ្នកសញ្ញេពិតប្រកបបញ្ជូនរឿងទៅតុលាការរឿងហ្នឹងវាអយុត្តិធម៌ហើយខ្ញុំក៏មិនចង់យករឿងនេះមកនិយាយដែរតែដោយសារតែមូលហេតុនៃរឿងទាំងអស់នេះហើយដែលធ្វើឲ្យគេដកខ្ញុំចេញពីអាវុធហត្ថហើយគេឲ្យខ្ញុំមកវិញក៏ព្រោះតែរឿងហ្នឹងដែរគេខ្លាចខ្ញុំបរិຫານរឿងហ្នឹងទៅមហាជនឲ្យឃើញដល់ពេលរឿងកំហុសបន្តិចបន្តួចយើងមិនថាអត់កំហុសមានតែរឿងតិចបន្តួចគេចងរឿងបន្ថែមតម្លាក់បន្ថែមកែរឿងដើម្បីលុបបំបាត់អាធំធំអស់ហ្នឹងហើយខ្ញុំក៏ដូចចាញ់បោកអាវុធហត្ថដែរដែលខ្ញុំមកធ្វើការវិញបាន4ខែគេដកចេញហ៎ហើយក៏រយៈពេល4ខែហ្នឹងបានលុយតែ4លានទេហើយតស៊ូឡើងទៅជួបថ្នាក់លើថ្នាក់ដឹកនាំតម្រងបានជួបហ្នឹងមិនមែនអស់តិចដែរដូចគ្នាហ្នឹងត្រូវការខេខាងហើយសុកខ្មែរវាមិនជួបស្រួលណាហើយត្រូវឲ្យម៉ាក់ខ្ញុំទៅលូនក្រាបស្ពះអង្វរគេទៀតណោះអុយដល់ពេលមកនឹងប៉ុណ្ណឹងឡាយនឹងបង្ហាញគាត់ថាកុំឲ្យខ្ញុំនិយាយចេះតែនិយាយខ្ញុំបង្ហាញគ្រប់ផុសតាងហើយវាអត់បាត់តាទេហើយខ្ញុំចាប់បាននៅថ្នល់ជាតិឡាននេះហើយពេលចាប់បានវាក៏គ្រោះថ្នាក់ដូចគ្នាដែរមុននឹងចាប់បានឡានមួយហ្នឹងត្រូវចំណាយដាក់បណ្ដាញហើយដើម្បីយកទស្សនាដៃទេឡានដៃមិនបានខ្ញុំទេបានតែលើមេខេតអីទេនឹងខ្ញុំអត់បានអីទេហើយឡាននេះមុននឹងចាប់បណ្ដាញ500តាបងឯងបើមិនអស់សាក់ក៏ងាប់ដែរគេបានប្រាប់អញ្ចឹងតែយើងទទួលហើយកាលនោះចាប់ឡាននឹងបានភ្លាមបណ្ដាញក៏ប្រាប់ដែរមាន3តោនទៀតនៅភ្នំពេញសួរថាស្រុកហ៊ានទៅយកអត់អត់ហ៊ានទេនិយាយរឿងយុទ្ធធរគេថាខាងក្រុងទុកឲ្យខាងវិញគេធ្វើការទៅកាលពីឆ្នាំ2013ហើយខ្ញុំក៏មិនដឹងនិយាយម៉េចដែរអត់បានស្នាដៃទេចាប់វាបានហើយបានទាំងអស់ទ្រព្យសម្បត្តិរលាយគ្រួសារហើយនឹងអត់ការងារបានចូលតុលាការ3ឆ្នាំឲ្យកាលនោះខ្ញុំលើកលែងតែគេតើខ្ញុំត្រឡប់មកវិញ2016ខ្ញុំអត់មានបាននិយាយមួយម៉ាត់ទេទើបតែ4ខែចុងក្រោយដែលខ្ញុំធ្វើការ4ខែរួចបកររឿងដាក់ខ្ញុំទៀតរឿងបើបកររឿងដាក់ខ្ញុំបើខ្ញុំប្រព្រឹត្តក៏ខ្ញុំអត់តតាំងយកមកវែកញែកបកស្រាយទេតែរឿងខ្ញុំបានប្រព្រឹត្តស៊ើបអង្កេតដដែលស៊ើបអង្កេតស៊ើបស្រុកទៅស៊ើបអង្កេតអត់ឃើញការពិតអត់ជឿឲ្យខេតមកស៊ើបអង្កេតអត់ពិតអត់ជឿរហូតដល់អាជ្ញាធរភូមិឃុំស្រុកគេធ្វើរបាយការណ៍ក៏នៅតែមិនជឿអត្រាការកិច្ចចុះពីបំពេញមកទៀតมันមានឃើញការពិតហើយក៏នៅតែធ្វើបាន
អញ្ចឹងសួរថាមានយុទ្ធធម៌ទេសម្រាប់ជួអាវុធហັດឲ្យកងកម្លាំងទាំងអស់ហ្នឹងគួរមើលខ្ញុំជាគំរូទៅថាវាមិនខ្ញុំប្រឆាំងថ្នាក់លើខ្ញុំមិនមែនប្រឆាំងថ្នាក់លើទេខ្ញុំចាប់បាត់ល្មើសហើយបាត់ល្មើសហ្នឹងដោយសារមានបញ្ជារបស់ថ្នាក់លើដែរប៉ុន្តែខ្ញុំអត់ដឹងថាបាត់ល្មើសហ្នឹងរបស់ឯណាគេយើងតែប៉ុណ្្នឹងតើបាទឆ្ងល់ថាបាត់ល្មើសអត់ដឹងរបស់ពីណាគាត់អត់ដឹងថាឯកសារហ្នឹងអាវុធហត្ថគាត់បញ្ជូនទៅប្តឹងជំនួសម្ចាស់គ្រឿងញៀនម្ចាស់គ្រឿងញៀនរឿងនេះរត់ឃើញទេរឿងឡានហ្នឹងរត់ម្ចាស់ឃើញទេបានទៅចាប់បានទៅតកងឡានម្នាក់គត់ឈ្មោះសោមណានៅជាប់គុក4ឆ្នាំមកឡើយនៅសល់16ឆ្នាំទៀតគាត់ធំអ្នកបើកបោគាត់ជាប់20ឆ្នាំចោះតមម្ចាស់ទៅជាប់ប្រមាណហើយឧបមាថាសំណុំរឿងខ្ញុំនៅគេកែបញ្ជូនជំនួសនៅទៅជាប់ប្រមាណហើយខ្ញុំឡាយប៉ុណ្ណឹងសូមស្នើទៅដាក់ថ្នាក់ទៅនោមឯហើយខ្ញុំអត់បានលើកកថាឬបទល្មើសទេដោយសារឡាននេះនៅក្នុងផ្ទះប្រជាជនអញ្ចឹងខ្ញុំសូមអូសយកឡាននេះយកទៅតាំងមុខផ្ទះខ្ញុំនៅក្នុងស្រុកបរាយហ្នឹងបើសិនយុទ្ធនាការរឹបអូសផ្ទះខ្ញុំខ្ញុំថាដោយសារមូលហេតុឡានហ្នឹងទុកឲ្យកូនចៅខ្ញុំជំនាន់ក្រោយបានមើលបងប្អូនញាតិមិត្តខ្ញុំបានមើលថាវាអញ្ចឹងបិទប្រកាសឬមកពីអីរឿងហ្នឹងរឿងឡានហ្នឹងរឿងឡានកញ្ញុំវាមិនអាចលោកក៏មិនអាចធ្វើឲ្យខ្ញុំចាញ់ហើយខ្ញុំក៏មិនអាចធ្វើឲ្យអស់លោកចាញ់ព្រោះវត្ថុតាងបាត់ល្មើសវាបាត់អស់ហើយឡៃឡងអស់ឡានក៏យកចាញ់អស់ហើយអាមនុស្សដែលខ្ញុំចាប់បានក៏ចាញ់ពីគុកយូរហើយអញ្ចឹងខ្ញុំយកអានៅមាននេះហើយមនុស្សនៅក្នុងគុកអាឡ ாய் ទៅ14ឆ្នាំទៀតទេ16ឆ្នាំហើយក៏បាត់ account លោកមេតានឹងអត់ឃើញលោក comment ដែរខ្ញុំមិនរកគួនអីលោកទៀតទេព្រោះលោកមិនមែនគោលដៅរបស់ខ្ញុំទេលោកក៏អត់មានគំនុំអីធ្ងន់ធ្ងរជាមួយខ្ញុំត្រឹមពាក្យសម្ដីប៉ុណ្្នឹងអត់ឈឺចាប់ជាមួយលោកទេរឿងដែលឈឺចាប់គឺរឿងនេះបំផ្លាញគ្រួសារខ្ញុំបំផ្លាញជីវិតខ្ញុំបើរឿងអស់លោកជាអាវុធហត្ថត្រឹមតែកសែតចោតតែកប៉ៃកប៉ុកយកលុយទៅបិទមាត់គេ500 1000ចោះតែមករឿងខ្ញុំធ្ងន់ប៉ុណ្ណានេះជាប់គុក200ឆ្នាំនៅណាអត់ខ្លាចមកក៏ត្រឹមតែកន្លះគីឡូក្រាម25ឆ្នាំគុណនឹង172គីឡូក្រាមសូមបងប្អូនជួយគុណមើលត្រូវជាប់គុកប្រមាណឆ្នាំគ្រឿងញៀនហើយសួរថាទង្វើបែបហ្នឹងតើខ្ញុំនេះជាមនុស្សសាហាវជាងឬក៏អាវុធហត្ថដែលធ្វើដាក់ខ្ញុំសាហាវជាងខ្ញុំហើយខ្ញុំគូលើកលែងបញ្ចប់រឿងនឹងអត់ហើយខ្ញុំលើកលែងយកហេតុផលកសាងរឿងសាថ្មីឲ្យកសាងជីវិតសាថ្មីបើគេធ្វើគិតខ្លួនឯងជាអាញាកដាសូមបងប្អូនមេត្តាពិចារណាកុំគិតរឿងខ្លាចគិតខ្លួនឯងជាអាញាកដាយល់ពីចិត្តខ្ញុំខ្ញុំបាច់បាក់អស់ហើយមនុស្សដែលស្រឡាញ់គ្មានអ្នកណានៅក្បែរខ្លួនទេគ្មានអ្នកណាចង់យកជាប់នៅជីវិតគ្រាទេហើយអ្វីក៏មានសល់ដែរដោយសារទង្វើតាវុធហាត់ខាត់ក្នុងធំធ្វើដាក់ត្រឹមប៉ុណ្ណឹងហើយគឺរឿងធំបំផុតគឺរឿងឡានមួយនេះដែលខ្ញុំជិះចាប់ខ្លាំងបំផុតខ្ញុំត្រឹមតែជាអ្នកចាប់អត់បានស្នាដៃពេលដែលរឿងខ្លាចយកខ្ញុំមកលុបឈ្មោះចោលដើម្បីបបិទរឿងហើយតាមពាក្យចាមរាមខ្លះថាយកខ្ញុំមកជួយអង្គភាពអង្គភាពធ្វើអីក៏បាច់យកខ្ញុំមកជួយគ្រឿងញៀននឹងរត់កាអត់ដឹងទេគ្រឿងញៀននឹងខ្ញុំអត់ដឹងថាយកទៅណាទេព្រោះពេលចាប់បាននៅស្រុកបរាយគេបញ្ជូនទៅមានក្រុមជំនាញមកពីភ្នំពេញអត់ដឹងថាគេបញ្ជូនទៅណាទេព្រោះខ្ញុំគ្មានសមត្ថភាពទៅតាមគេជំត្រូវឬក៏បាយុទ្ធធរទេខ្ញុំត្រឹមតែជាអ្នកកាន់ប្រតិបត្តិការបានទៅចាប់បកគោឲ្យជំនាញតែប៉ុណ្ណឹងខ្ញុំអត់មានសិទ្ធិទៅធ្វើរបាយការណ៍កែសំណុំរឿងកើតទេព្រោះខ្ញុំមិនមែនជាមន្ត្រីនគរបាលយុត្តិធម៌ហើយរឿងនេះកើតនៅឆ្នាំ2013ហើយវាខែអីបាននិយាយការនោះខ្ញុំអត់និយាយដោយសារ
ខ្ញុំមិនតាន់បានសារក្រមបញ្ចប់ពីតឡាការខ្ញុំទៅបាននោថ្មីថ្មីនៅក្នុងឆ្នាំ2017នេះទៅយកមកទេខ្ញុំបង្ហោះនៅក្នុង Facebook វិញហើយដូច្នេះខ្ញុំបង្ហោះនេះខ្ញុំសូមយកឡាននេះទៅតាំងមុខផ្ទះខ្ញុំហើយក៏សូមជាសារផ្ញើជូនទៅមេបញ្ជាការអាវុធហត្ថកុំឲ្យចោទថាខ្ញុំលួចវត្ថុតាងវត្ថុតាងនេះមិនមែននៅក្នុងមន្ទីរទីបញ្ជាការអាវុធហត្ថឬក៏នៅស្រុកឬក៏នៅក្នុងតុលាការនៃខេត្តកំពង់ធំទេគឺនៅក្នុងផ្ទះប្រជាជនដូច្នេះខ្ញុំអាចមានសិទ្ធិយកឬអត់សូមលោកមេត្តាខមមិនឆ្លើយជាមួយខ្ញុំផងព្រោះឡាននេះគឺឡានខ្ញុំចាប់បានជារឿងគ្រឿងញៀនហើយខ្ញុំក៏រងគ្រោះព្រោះឡាននេះដែរគេបញ្ជូនខ្ញុំទៅតុលាការព្រោះខ្ញុំចាប់ឡានមួយនេះអរគុណច្រើនសម្រាប់បងប្អូនដែលមើលការ live របស់ខ្ញុំថ្ងៃនេះខ្ញុំ live ទៅរឿងឡានបែបប៉ុណ្ណឹងទេហើយខ្ញុំនឹងទៅ live ពីឡានដែលគ្រោះថ្នាក់ចរាចរណ៍ម្ដងទៀតពីផ្នែកដែលគេបុកឬក៏ថាខ្ញុំទៅបោកគេឲ្យបងប្អូនពិចារណាព្រោះឡាននោះខូចផ្នែកចំហៀងខាងក្រោយដូចមាននៅក្នុងរូបភាពដែលខ្ញុំបង្ហោះផ្សាយចេញពី account ដែលស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍លេខ5បង្ហោះបង្លឹះស្រេចអរគុណច្រើន